បារមីរបស់ព្រះអង្គចាន់មុនីពិតជាអស្ចារ្យខ្លាំងណាស់ប្រជាពលរដ្ឋខេត្តបាត់ដំបងយ៉ាងច្រើនកុះកបានមកទទួលស្វាគមន៍ព្រះអង្គដើម្បីសូមការប្រោះព្រំព្រះកតនាមរបស់ព្រះធម្មវគ្គវេស័យចាន់មុនីមានភាពល្បីល្បាញទាំងក្នុងនិងក្រៅប្រទេសហើយព្រះគុណម្ចាស់ធម្មវគ្គវេស័យចាន់មុនីក៏ធ្លាប់ធ្វើកិច្ចធុដងនៅក្នុងព្រៃជាច្រើនឆ្នាំព្រះអង្គក៏ជាសង្ឃដែលប្រកបដោយគុណធម៌ទាំងកាយវាចានិងចិត្តគួរជាទីជ្រះថ្លាបំផុតសម្រាប់ប្រជាពុទ្ធបរិស័ទនៅវេលាម៉ោង 3:45 នាទីរសៀលថ្ងៃទី25ខែសីហាឆ្នាំ2024នេះព្រះអង្គព្រះធម្មវគ្គវេស័យចាន់មុនីបាននិមន្តមកដល់ខាងមុខសាលាខេត្តបាត់ដំបងហើយដោយមានបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកុះករមកពីតាមបណ្ដាស្រុកនិងទីជិតឆ្ងាយដើម្បីមកចូលរួមទទួលពរសព្វសាធុការពីព្រះអង្គនៅខាងមុខបរិវេណសាលាខេត្តបាត់ដំបងដែលមានចំនួនរាប់ម៉ឺននាក់នៅខាងមុខប្រជាពលរដ្ឋគ្រប់រូបមានការដាក់តម្រៀបទៅដោយដបទឹកសតប្រេងកូឡាប្រេងខ្យល់ទឹកអប់និងផ្កាផ្ជីជាដើមដើម្បីទទួលពរជ័យពីព្រះអង្គនៅក្នុងដំណើរនៃការនិមន្តមកដល់របស់ព្រះអង្គចាន់មុនីនេះឱកាសនេះអមដំណើរដោយឯកឧត្តមសុកលូអភិបាលនៃគណៈបាលខេត្តបាត់ដំបងលោកស្នងការខេត្តដាញ់អេងប៊ុនច័ន្ទនិងប្រធានមន្ទីរនានាជុំវិញខេត្តដែលបានធ្វើដំណើរចេញពីព្រំដែនខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងស្រុកម៉ាឡៃស្រុកសំពៅលូនដើម្បីទទួលព្រះអង្គដែលយប់នេះព្រះធម្មវគ្គវេស័យចាន់មុនីគង់នៅវត្តអូជុំឧត្តមសាមគ្គីហៅវត្តគីឡូ13ដំណើរនិមន្តរបស់ព្រះអង្គព្រះធម្មវគ្គវេស័យចាន់មុនីមុននឹងមកដល់ខេត្តបាត់ដំបងព្រះអង្គបាននិមន្តទៅកាន់ច្រកអន្តរជាតិដងដែលស្ថិតនៅក្នុងស្រុកកំរៀងនិងនិមន្តចុះទៅពិនិត្យបង្គោលព្រំដែនលេខ54ស្ថិតនៅក្នុងភូមិព្រះពុទ្ធឃុំបឹងរាំងស្រុកកំរៀងបន្ទាប់មកព្រះអង្គនឹងនិមន្តបន្តទៅកាន់ខេត្តប៉ៃលិនព្រមទាំងបាននិមន្តដំណើរតាមផ្លូវជាតិលេខ57ឆ្ពោះមកកាន់ក្រុងបាត់ដំបងដោយឆ្លងកាត់ស្រុករតនមណ្ឌលនិងស្រុកបានន់មុននឹងមកដល់ក្រុងបាត់ដំបងព្រះអង្គចាន់មុនីបាននិមន្តជួបជុំប្រជាពុទ្ធបរិស័ទនៅរមណីយដ្ឋានភ្នំសំពៅរួចក៏បាននិមន្តបន្តមកជួបជុំពុទ្ធបរិស័ទនៅខាងមុខអគារសារមន្ទីរប្រវត្តិសាស្ត្រខេត្តបាត់ដំបងអគារសាលាខេត្តចាស់ដើម្បីនិមន្តសម្ដែងធម៌ទេសនាអប់រំចិត្តជាមួយបងប្អូនប្រជាពលរដ្ឋមកពីគ្រប់ទិសទីក្នុងខេត្តបាត់ដំបងផងដែរនេះឱកាសនោះដែរក៏មានចម្រៀងមួយបទដែលបានបន្លឺឡើងដោយក្រុមលោកគ្រូអ្នកគ្រូគឺបទពងសាវតាខ្មែរបន្ទាប់មកព្រះអង្គក៏បានផ្ដល់ឱវាទនិងធម្មទានអប់រំចិត្តក្នុងធរៈវេលាប្រមាណជា20នាទីទើបព្រះអង្គនិមន្តបក់ផ្លិតចម្រើនសិរីសួស្តីជ័យមង្គលដល់ប្រជាពលរដ្ឋដែលកំពុងទន្ទឹងរង់ចាំដើម្បីសុំពរសុំជ័យពីព្រះអង្គយ៉ាងច្រើនកុះកនេះផងដែរបន្ទាប់មកព្រះអង្គក៏បាននិមន្តទៅកាន់ស្រុកសង្កែស្រុកមោងឫស្សីទើបចាក់ចេញពីខេត្តបាត់ដំបងឆ្ពោះទៅកាន់ខេត្តពោធិ៍សាត់